bot athathibai mun tutu skol latapol bochnaut ta tiem tia domnai mok thvoe avai rohot mok dol pe ni ka padisat mun chou rum knong ri ratthabiba neu tae bonto ko pontae mien chomnoch thmey muoy dae phlai pi anat mun mun គឺ ការ ទៀម ទា ដំណែង ផ្សេង ផ្សេង ក្នុង រាជ រដ្ឋា ភិបាល និង ក្នុង រដ្ឋ សភា ខណៈ ពេល ដែល ខ្លួន បដិសេធ មិន ទទួល ស្គាល់ លទ្ធផល បោះ ឆ្នោត តាម រយៈ ការ ប្រកាស មិន ទទួល ស្គាល់ លទ្ធផល នៃ ការ បោះ ឆ្នោត គណៈ បក ប្រឆាំង ក៏ បាន ប្រមូល អ្នក គាំទ្រ របស់ ខ្លួន មក ធ្វើ បាតុកម្ម ជា បន្ត បន្ទាប់ ហើយ ការ ធ្វើ បាតុកម្ម ជា ច្រើន លើក ច្រើន សារ មក នេះ បាន ធ្វើ ឡើង ក្នុង គោល បំណង ផ្សេង ផ្សេង ដូច ជា ទាម ទា ឲ្យ បង្កើត គណៈ កម្មការ ចម្រុះ ស៊ើប អង្កេត ភាព មិន ប្រក្រតី នៃ ការ បោះ ឆ្នោត ទាម ទា តំណែង ជា ប្រធាន រដ្ឋ សភា ទាម ទា តំណែង អភិបាល រាជ ធានី ខេត្ត 1 ចំនួន គណៈ បក សង្គ្រោះ ជាតិ បាន ប្រលើយ ទៀត ថា តំណែង អភិបាល រាជ ធានី ភ្នំ ពេញ និង ខេត្ត ចំនួន 3 ទៀត ដូច ជា កំពង់ ចាម ព្រៃ វែង នឹង កណ្ដាល គួរតែ ប្រគល់ ឲ្យ គណៈ បក សង្គ្រោះ ជាតិ ដែល ឈ្នះ ដាច់ នៅ មណ្ឌល នោះ រឿង បែង ចែក អំណាច នេះ មិន មែន ជា រឿង អាក្រក់ នោះ ទេ តែ អ្វី ដែល អាក្រក់ នោះ គឺ គណៈ បក សង្គ្រោះ ជាតិ កំពុង តែ ប្រើ ឆន្ទៈ ប្រជា ពលរដ្ឋ ដើម្បី អំណាច និង តំណែង របស់ ខ្លួន ម្យ៉ាង វិញ ទៀត ក៏ មាន អ្នក វិភាគ មួយ ចំនួន បាន នាំ គ្នា ពិភាក្សា អំពី ការ បែង ចែក អំណាច របស់ គណៈ បក ប្រជា ជន និង គណៈ បក សង្គ្រោះ ជាតិ នេះ ដែរ ដូច្នេះ ប្រជា ពលរដ្ឋ ខ្មែរ មិន មែន ជា អ្នក ទទួល បាន អំណាច ពិត ប្រាកដ នោះ ទេ រឿង ដែល គួរ ឲ្យ សោក ស្ដាយ មួយ ទៀត គឺ ប្រជា ពលរដ្ឋ ដែល ជឿ ជាក់ លើ ប្រធាន គណៈ បក ប្រឆាំង ថា នឹង អាច យក លុយ 40,000 រៀល និង ព្យា បាល ជំងឺ ដែល ឥត គិត ថ្លៃ ឲ្យ ពួក គាត់ តែ បែរ ជា ចោចា ព្រោះ តែ មុខ តំណែង ផ្ទាល់ ខ្លួន ទៅ វិញ នេះ ឬ អំណាច សម្រាប់ ប្រជា ពលរដ្ឋ ឬ យក រាជ ជា ធំ ដែល គណៈ បក នេះ ធ្លាប់ និយាយ ការ ធ្វើ បាតុកម្ម គន្លង បុក នេះ គ្រាន់ តែ យក សម្លេង ប្រជា ពលរដ្ឋ ដើម្បី ត ថ្លៃ តំណែង ជា ប្រធាន សភា តែ ប៉ុណ្ណោះ ពី មុន គណៈ បក ប្រឆាំង តែង តែ ប្រកាស ថា នឹង មិន និយាយ អ្វី ទាំង អស់ ប្រសិន បើ មិន បង្កើត គណៈ កម្មការ ឯករាជ្យ ដើម្បី សិប អង្កេត ភាព មិន ប្រក្រតី ក្នុង ពេល បោះ ឆ្នោត ក៏ ប៉ុន្តែ បើ យើង គ្រប់ គ្នា មើល ទៅ លើ សកម្មភាព និង ការ និយាយ ហាក់ ដូច ជា មិន ដូច គ្នា ទេ ដូច្នេះ គណៈ បក សង្គ្រោះ ជាតិ ប្រកាស ថា មិន ទទួល ស្គាល់ លទ្ធផល បោះ ឆ្នោត គឺ គ្រាន់ តែ ជា ការ និយាយ ដើម្បី លើក ទឹក ចិត្ត អ្នក គាំទ្រ ខ្លួន តែ ប៉ុណ្ណោះ តែ ទី បំផុត ទៅ គេ នឹង ចូល រួម ប្រជុំ សភា និង ចូល រួម ក្នុង រាជ រដ្ឋាភិបាល ការ ចូល រួម ក្នុង រាជ រដ្ឋាភិបាល គឺ ជា រឿង ដែល ត្រូវ តែ ធ្វើ ព្រោះ រឿង នេះ ជា ប្រយោជន៍ របស់ ប្រជា ពលរដ្ឋ គ្មាន អ្នក ណា មក ជួយ ខ្មែរ ក្រៅ ពី ខ្មែរ ដូច គ្នា នោះ ទេ